ថ្នាំពជាកណាធ្វើឲ្យឡើងគីឡូអត់អ្នកគ្រូចាបងតាតងជាមួយនឹងថ្នាំពជាកណាដែលធ្វើឲ្យឡើងគីឡូគឺមានមូលហេតុ4អញ្ចឹងមូលហេតុទី1គឺតាតងជាមួយនឹងអរម៉ូនដែលធ្វើឲ្យឃ្លានញឹកញាប់ចឹងនៅពេលដែលបងគាត់ប្រើថ្នាំពជាកណាទៅពេលខ្លះធ្វើឲ្យគាត់ឃ្លានច្រើនជាងមុនញ៉ាំច្រើនជាងមុនធ្វើឲ្យគាត់ឡើងគីឡូមូលហេតុទី2គឺតាក់ទងជាមួយនឹងការរក្សាជាតិទឹកនៅក្នុងខ្លួនអញ្ចឹងពេលខ្លះការធាត់ហ្នឹងគឺមិនមែនជាខ្លាញ់ទេប៉ុន្តែគឺជាជាតិទឹកនៅក្នុងខ្លួនដែលធ្វើឲ្យមានអារម្មណ៍ថាធាត់ឬក៏ហើមចូលដល់ចំណុចទី3គឺតាក់ទងជាមួយនឹងប្រភេទថ្នាំខុសគ្នាអញ្ចឹងនៅគ្រប់សារធាតុថ្នាំគ្រាប់ពជាកណាទាំងអស់គឺស្ថិតនៅក្នុងគ្រប់ Progestin គឺជាប្រភេទថ្នាំអរម៉ូនអញ្ចឹងនៅពេលដែលថ្នាំមួយណាដែលមានជា Progestin ច្រើនគឺធ្វើឲ្យឡើងគីឡូខ្លាំងប៉ុន្តែថ្នាំខ្លះក៏ធ្វើឲ្យឡើងគីឡូតិចតួចឬក៏អត់ឡើងគីឡូសោះក៏មានដែរចូលដល់ចំណុចទី4គឺតាក់ទងជាមួយនឹងរាងកាយក៏ដូចជាសុខភាពមនុស្សផ្សេងគ្នាអញ្ចឹងបងខ្លះនៅពេលដែលគាត់ប្រើថ្នាំគ្រាប់ពជាកណាទៅគាត់ក៏ឡើងគីឡូទៅអ្នកខ្លះគាត់ក៏អត់មានផលប៉ះពាល់ដល់ការឡើងគីឡូហើយអ្នកខ្លះក៏គាត់ទៅជាស្រកគីឡូវិញអញ្ចឹងក៏វាអាស្រ័យលើសុខភាពបងដែលគាត់ប្រើថ្នាំគ្រាប់ពជាកណាដែរអញ្ចឹងអ្វីដែលបងត្រូវកត់សម្គាល់នោះកំឡុងពេលដែលបងកំពុងតែប្រើថ្នាំពជាកណាគឺបងត្រូវប្រយ័ត្នប្រយែងតាក់ទងជាមួយនឹងរបបអាហារជាពិសេសគឺត្រូវកាត់បន្ថយការញ៉ាំអាហារដែលមានជាតិផ្អែមឬក៏ខ្លាញ់ច្រើនហើយព្យាយាមមានការហាត់ប្រាណស្រាលនៅផ្ទះឬក៏មានការដើរឬក៏ហាត់ប្រាណតិចតួចកំឡុងពេលដែលយើងកំពុងតែប្រើថ្នាំគ្រាប់ពជាកណាអញ្ចឹងចំពោះថ្នាំគ្រាប់ពជាកណានៅខាងខ្ញុំគឺមានច្រើនប្រភេទមែនតើប៉ុន្តែបើបងសួរថាតើមួយណាដែលប្រើទៅភ្ញៀវគាត់តែងតែប្រាប់ថាឡើងគីឡូឬក៏អត់ឡើងគីឡូអញ្ចឹងជាទូទៅគឺមានប្រភេទសារធាតុ2មុខនេះក៏ដូចជាសារធាតុមួយនេះដែរចាគឺមាន3ម៉ាក់ហ្នឹងដែលភាគច្រើនភ្ញៀវគាត់យកទៅគាត់ថាញ៉ាំទៅឡើងគីឡូទេហើយប្រភេទថ្នាំមួយចំនួនទៀតដូចជាខ្ញុំកាន់នេះគឺអ្នកខ្លះគាត់ថាប្រើទៅគឺគាត់ឡើងគីឡូប៉ុន្តែអ្នកដែលគាត់ចង់ឡើងគីឡូគឺគាត់សប្បាយចិត្តនៅក្នុងការឡើងប៉ុន្តែអ្នកដែលគាត់អត់ចង់ឡើងគីឡូទេគឺគាត់អត់សប្បាយចិត្តនៅក្នុងការប្រើទេប៉ុន្តែខ្ញុំចង់បញ្ជាក់បងម្ដងទៀតតាក់ទងជាមួយនឹងការប្រើថ្នាំពជាកណាគឺអាស្រ័យលើរបបអាហារបងបើក្នុងករណីបងញ៉ាំអាហារដែលមានសារធាតុខ្លាញ់ឬក៏ផ្អែមច្រើនហើយអត់មានការហាត់ប្រាណទេអញ្ចឹងការឡើងគីឡូគឺប្រឈមខ្លាំងមែនតើគាត់ងាយនឹងឡើងគីឡូព្រោះបងត្រូវដឹងថាតាក់ទងជាមួយនឹងថ្នាំគ្រាប់ពជាកណាគឺជាប្រភេទថ្នាំអរម៉ូនអញ្ចឹងបើអត់មានរបបអាហារត្រឹមត្រូវទេអត់មានការហាត់ប្រាណអត់មានការថែទាំសុខភាពត្រឹមត្រូវទេគឺងាយនឹងឡើងគីឡូតែបងគិតថាអូថ្នាំនេះឡើងគីឡូថ្នាំនោះឡើងគីឡូអញ្ចឹងណាគឺទៅតាមរបបអាហារបងទាំងអស់គ្នាហើយម្យ៉ាងទៀតតាក់ទងជាមួយនឹងការប្រើថ្នាំពជាកណាជាពិសេសគឺថ្នាំគ្រាប់លេបនេះបងចង់ឲ្យមានប្រសិទ្ធភាពកាន់តែខ្ពស់គឺបងត្រូវលេបឲ្យទៀងម៉ោងទៀងពេលអត់អាចម្ដងលេបម៉ោងនេះម្ដងលេបម៉ោងនោះទេអញ្ចឹងប្រសិទ្ធភាពរបស់វាក៏អន់ថយទៅតាមហ្នឹងតែបើបងលេបឲ្យទៀងម៉ោងទៀងពេលអញ្ចឹងប្រសិទ្ធភាពរបស់វាដល់99%តាមការកំណត់ហើយតាក់ទងជាមួយនឹងការប្រើថ្នាំគ្រាប់ពជាកណានៅពេលដែលចាប់ផ្ដើមប្រើដំបូងបងត្រូវលេបថ្ងៃទី1នៃការមករដូវអត់អាចលេបថ្ងៃចុងក្រោយឬក៏អត់ទាន់មករដូវអីគឺអត់ទាន់អាចលេបបានទេប៉ុន្តែមានករណីមួយទៀតបើក្នុងករណីបងពិតជាច្បាស់ថាអត់បានរួមភេទអត់ទាន់បាននៅជាមួយគ្រួសារឬក៏ដៃគូទេអញ្ចឹងបងក៏អាចចាប់ផ្ដើមប្រើបានដូចគ្នាអញ្ចឹងចំពោះចម្ងល់ផ្សេងបងអាចឆាតចូលតាម Telegram បាន